ប្រទេសរុស្ស៊ីនិងចិនបានព្រួតដៃគ្នាថ្កោលទោសទៅដល់สหរដ្ឋអាមេរិកចំពោះការបញ្ចេញយុទ្ធហរទៅបដាក់មីស៊ីលលើគោលដៅនៅក្នុងប្រទេសស៊ីរីនិងអ៊ីរ៉ាក់ដែលនេះជាសញ្ញាបង្កើនហានិភ័យនៅក្នុងតំបន់កាន់តែខ្លាំងឡើងនេះបើយោងតាមការចុបផ្សាយដោយសារព័ត៌មានអាជ្ហ្សារ៉ាកាលពីថ្ងៃទី6ខែកុម្ភៈកន្លងទៅគ្រុដឡៃឫស្សិតដើមស្រោះទុនស្រោះបំផូតពិសាដោយការតតូខុសត្រូវ មហាអំណាចទាំងពីរបានចោទប្រកាន់រដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោននៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិការពិលងាកថ្ងៃចន្ទថ្ថាកំពុងទៀងដំបទមជ្ឈបពាឲ្យទ្លាក់ចូលរនដៅស្របពេលទីក្រុងមូស្គូក៏បានអះអាងផងដែរថាការសម្ raiz ចិត្តរបស់អាមេរិកនៅក្នុងការបដក់មីស៊ីលទៅលើដបលសម្ព័ន្ធមិត្តអ៊ីរ៉ង់នេះគឺដើម្បីទៀងសំល័យគមត្រនៅក្នុងការបោះឆ្នោតប្រធានាធិបតីនៅខែកវិច្ឆិកាខាងមុខនេះ ឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅអង្គការសហប្រជាជាតិលោក Vassily Nebenzia បានចោទប្រកាន់ថាការទម្លាក់មីស៊ីល D គឺជាការចិញ្ចឹមរបស់สหរដ្ឋអាមេរិកដើម្បីដំឡើងសាច់ដុំរបស់ខ្លួនហើយការវាយប្រហារដែលបានសម្រាប់មនុស្សរាប់សិបនាក់រួមទាំងជនស៊ីវិលផងនោះគឺបង្រាញ់ពីការមិនខ្វល់ខ្វាយរបស់រដ្ឋាភិបាលលោក Joe Biden ចំពោះច្បាប់អន្តរជាតិលោកក៏បានចោទប្រកាន់สหរដ្ឋអាមេរិកផងដែរថាកំពុងឧទ្ធៀងមហាអំណាចបិជាបពា រដ្ឋមន្ត្រីក្រសួងព្រះរាជាណាចក្រអ៊ីរ៉ង់ឲ្យធ្លាក់ចុះទៅក្នុងចំនួននៅក្នុងត្បន់ ចំណាយប្រទេសចិនក៏ចេញការថ្កោលទោសចំពោះការវាយប្រហារនេះផងដែរឯកអគ្គរដ្ឋទូតរបស់ទីក្រុងប៉េកាំងប្រចាំនៅ UN លើកចាងជុងលើកឡើងថាសហរដ្ឋអាមេរិកធ្លាប់បានអះអាងមិនស្វាគមន៍រកការបង្កើតចំនួននៅតំបន់មជ្ឈមបូព៌ាឬកន្លែងណាផ្សេងទៀតនោះទេប៉ុន្តែតាមពិតវាផ្ទុយស្រឡះទាំងស្រុងទង្វើយោធារបស់អាមេរិកពិតជាធ្វើឲ្យមានភាពចលាចលថ្មីនៅក្នុងតំបន់នេះជាពិសេសធ្វើឲ្យភាពតានតឹងកាន់តែកឡើងកម្ដៅ ផងដែរស្របពេលជាមួយគ្នានេះអ្នកនាំពាក្យក្រសួងការបរទេសចិនលោក Wang Wenbin ក៏បាននិយាយផងដែរថាចិនសូមប្រជាជាតិដាច់ខាតរាល់ភាពអុចអាលដែលរុំលោបលើធម្មនុញ្ញអង្គការសហប្រជាជាតិនិងអធិបតេយ្យភាពរបស់ប្រទេសដទៃព្រោះថាប្រទេសស៊ីរីនិងអ៊ីរ៉ាក់គឺជាប្រទេសអធិបតេយ្យភាពដូច្នេះគ្មានការវាយប្រហារណាមួយទៅលើប្រទេសទាំងនោះឡើយ គូបញ្ជាក់ថាសហរដ្ឋអាមេរិកបានធ្វើការវាយប្រហារតាមអាកាសការពីថ្ងៃសុក្រសប្តាហ៍13សោកសឹកនឹងកងកម្លាំងឆ្មាំបដិវត្តអ៊ីរ៉ង់និងកងជីវពលដែលគ្រប់គ្រងដោយអ៊ីរ៉ង់នៅក្នុងប្រទេសអ៊ីរ៉ាក់និងស៊ីរីបន្ទាប់ពីយន្តហោះគ្មានមនុស្សបើកលួចវាយឆ្មក់សម្រាប់ទីអាមេរិក3នាក់និងជាង40នាក់រងរបួសនៅក្នុងប្រទេសសូដានីខណៈការបដក់មីស៊ីលនៅអ៊ីរ៉ាក់វិញនាំឲ្យមនុស្សយ៉ាងហោចណាស់16នាក់បានស្លាប់និង25នាក់រង ដបួរហើយទាំងរដ្ឋាភិបាលស៊ីរីនិងអ៊ីរ៉ាក់បានតការទូចំពោះការរំលោភបំពានរបស់សហរដ្ឋអាមេរិកទៅលើសន្តិសុខអធិបតេយ្យភាពរបស់ពួកគេ